អធិការកិច្ចនគរទីក្រុងក្នុងសនนิษិទ្ធសារព័ត៌មានស្ដីពីវឌ្ឍនភាពនឹងទីដៅការងារបន្តរបស់រដ្ឋបាលខេត្តត្បូងឃ្មុំនៅប្រាក់ថ្ងៃទី25ខែមិថុនាឆ្នាំ2020អភិបាលខេត្តត្បូងឃ្មុំលោកជាមច័ន្ទសផុនបានបញ្ជាឲ្យដឹងថាមុនទីត្បတ်ខ្នាតរយៈមួយនៅខេត្តត្បូងឃ្មុំសាងសង់បាន80%ហើយដោយចំណាយថវិកាជាង50លានដុល្លារ លោកជាមច័ន្ទសុផុនអភិបាលខេត្តបឹងឃុំបានឲ្យដឹងថាមន្តីពេតក្រណាត់យ៉ៈ1នៅក្នុងខេត្តនេះសាងសង់បាន80%ហើយនឹងបានថ្លែងទៀតថាបន្តពីសាងសង់រួចមន្តីពេត1នេះអាចនឹងក្រោយទៅជាមន្តីពេតសម្រាប់តំបន់ផងដែរថ្លែងក្នុងឱកាសដ៏អង្គភាពណែនាំពាក្យរីករថាពិបាលរៀបចំសន្និសីទសាពតមីនស្ដីពីវប្បធម៌ទឹកដាល់កាងងារបន្ត របស់រដ្ឋបាលខេត្តត្បូងឃ្មុំនាប្រតិថ្ងៃទី25ខែមិថុនាឆ្នាំ2020នៅវិមានសន្តិភាពលោកអភិបាលខេត្តត្បូងឃ្មុំបានឲ្យដឹងថាមន្តីបតដ៏ធំមួយនេះទទួលបានថវិកាពីរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលចិនមានចំណាយជាង50លានដុល្លារអមេរិកលោកជាមច័ន្ទសោភ័ណបានបញ្ជាក់យ៉ាងដូចនេះថាអញ្ចឹងកិច្ចការសុខាភិបាលគឺជាកិច្ចការងារមួយសំខាន់ណាស់បាទ ដើម្បីមើលសុខាសុខាភាពត្រួតពិនិត្យសុខាភាពជូនដល់បងប្អូនជាប្រជារបស់យើងបាទអញ្ចឹងនៅក្នុងនោះហើយក្នុងមន្ត្រីសុខាบาลនៅក្នុងខេត្តបោកគុំរបស់យើងក៏មានច្រើនផងដែរមានរហូតដល់998អ្នកបាទ998អ្នកហើយក្នុងនោះបងលោកគ្រូពេទ្យហើយគ្រូពេទ្យដែលជាដុកទ័រហ្នឹងគាត់ដុកទ័រហ្នឹងរកថាពាក្យថាបណ្ឌិតនោះមានរហូតដល់109អ្នកបាទហើយមន្ទីរជំនុំមានដល់33អ្នកហើយនឹង គិលានុបដ្ឋាយិកាឬក៏ឆ្មបឬក៏បងប្អូនមន្ត្រីរបស់យើងដែលគាត់ធ្វើការសរុបទាំងអស់នោះមានចំនួនដល់856អ្នកថែមទៀតហើយក្នុងនោះក៏យើងមាននីតិពេទ្យមួយឯកចំនួន6បាទយើងមានមណ្ឌលសុខភាពចំនួន71និងបុគ្គលសុខភាពចំនួន1ផងដែរហើយភ្ជាប់គ្នាជាមួយនឹងការសេវាសុខាភិបាលឯកជននោះយើងមានប្រមាណប្រើជា841កន្លែងថែមទៀតអញ្ចឹងមានន័យថាយើងបូករួមគ្នាទាំងមន្ត្រី វិស័យការរបស់យើងដែលជាលោកគ្រូអ្នកគ្រូពេទ្យមានន័យថាមន្ទីរសុខាភិបាលភ្ជាប់គ្នាជាមួយនឹងវិស័យឯកជននេះដែលពាក់ព័ន្ធជាមួយសុខាភិបាលពីប្រជាពលរដ្ឋនេះយើងអាចគ្រោះជំងឺបានរហូតដល់ប្រមាណផៃជា7សែននាក់នៅក្នុងឆ្នាំ2019កន្លងមកនេះអញ្ចឹងមានន័យថាច្រើនណាស់ដែលមន្ត្រីសុខាភិបាលរបស់យើងបានធ្វើដើម្បីផ្តល់សេវាសាធារណៈនេះជូនដល់បងប្អូនជាប្រជនរបស់យើងពាក់ព័ន្ធជាមួយនឹងវិស័យសុខាភិបាលជូនដល់បងប្អូនជាប្រជន ចំណុចមួយទៀតក៏យើងមានកម្ពុងតៃសាងសង់ដែរមន្តីពេទ្យខ្នាតធំឬយើងអាចនិយាយថាមន្តីពេទ្យខ្នាតរយៈនេះដែលជាធានាការរបស់របស់ជាធានាការរបស់រាជពិបាលរបស់យើងជាមួយនឹងមិត្តចិនរបស់យើងនោះគឺបានកម្ពុងសាងសង់បានប្រមាណភាជា80%ហើយហើយប្រដាក់ចំណាយធានាការប្រមាណជា50ដុល្លារសារអាមេរិកអញ្ចឹងខ្ញុំគិតថាមន្តីពេទ្យនេះថ្ងៃក្រោយចេះអាចក្លាយជាមន្តីពេទ្យដំបន់ក៏ថាបានដែរបាទដោយសារធំ ដល់ុំតលាយហើយយើងមានបានបំពែកនៅសំរៈបច្ច័យកទេសលលថែមទៀតបាទលលថែមទៀត បតាមលោកអភិបាលខេត្តបានឲ្យដឹងបញ្ខាងថាខេត្តត្បូងឃ្មុំមានស្រុកប្រតិបត្តិចំនួន7មន្ទីរពេទ្យបងឯក6កម្រិត2មាន3និងកម្រិត1មាន3មណ្ឌលសុខភាពចំនួន71និងប៉ុស្តិ៍សុខភាពចំនួន1មានក្រែអ្នកជំងឺចំនួន380ក្រែមានបុគ្គលិកពេទ្យចំនួន998នាក់ក្នុងនោះវិជ្ជបណ្ឌិតឯកទេសចំនួន4នាក់វិជ្ជបណ្ឌិតចំនួន105នាក់ គ្រូពេទ្យមសុំចំនួន11នាក់ឱសថការីចំនួន22នាក់ក្រៅពីនេះមានតួនាទីបណ្ឌិតគិលានុបដ្ឋាយិកាឈ្មោះអ្នកបច្ចេកទេសមន្តីពិសោតអ្នកបច្ចេកទេសវិទ្យាសាស្ត្រមន្ត្រីជំនាញក្រៅសុខាភិបាលអ្នកបច្ចេកទេសព័ត៌មានវិជានិងករណីចំនួន856នាក់ចាប់ពីឆ្នាំ2018ដល់ឆ្នាំ2020ការផ្ដល់សេវាសុខភាពជូនដល់ប្រជាពលរដ្ឋក្នុងខេត្តត្បូងឃ្មុំសម្រេចបានលទ្ធផលរូមមាន ការពីណាត់ពិគ្រោះនឹងការជាបាជំន្ងឹមានចំនួន65,8873ករណីគឺមានកាលការឡើង1.17%អ្នកជំន្ងឹដែលបានសម្ាក់ជាបាលនៅតាមមូលដ្ឋានសុខាភិបាលសាធារណៈមានចំនួន36,875អ្នកគឺមានកាលការឡើង33.5% ក្នុងរយៈពេលដោយគ្ន ية នៅឆ្នាំ2018 2019ដែលមានចំនួនត្រឹមតែ27618នេះចំពោះអត្រាស្លាប់ជាមធ្យមនៅតាមមន្ទីរពេទ្យបានបន្តថយចុះជាលំដាប់ក្នុងរយៈពេល5ឆ្នាំចុងចក្រោយនេះហើយនៅក្នុងឆ្នាំ2019 2020អត្រាស្លាប់មានត្រឹមតែ0.12%ប៉ុណ្ណោះស្ត្រីមានកូនដែលបានសម្រាលកូនដោយបុគ្គលិកសុខាភិបាលសាធារណៈនៅតាមមន្ទីរពេទ្យនិងមណ្ឌលសុខភាពទូទាំងខេត្តពីឆ្នាំ ពី2019ដល់បច្ចុប្បន្នមានចំនួន1460នេះអត្រានេះប្រហាប្រហែលជាមួយលទ្ធផលឆ្នាំមុនមុនពលគឺសម្រាប់បានតាមកុលដៅកំណត់ប្រចាំឆ្នាំការប្រយុទ្ធនិងជំងឺឆ្លងដោយផ្ដោតអន្តរកម្មជាសំខាន់គឺកាត់បន្ថយបន្ទុកមេរោគអេដរូបេងនិងជំងឺឆ្លងដទៃទៀត ជាស្តែងអ្នកជំងឺ8514អ្នកបានទទួលការថែទាំនឹងព្យាបាលដោយអុសតប្រឆាំង مي រ៉ូកេតឬប្រមាណជា99.93%នៃតົគមេរ៉ូកេតទាំងអស់ចំណែកឯអត្រារស់រានមានជីវិតក្រោយការព្យាបាលដោយអុសតប្រឆាំង مي រ៉ូកេតស្ថិតក្នុងកម្រិតខ្ពស់លើសពី90%ក្នុងរយៈពេល5ឆ្នាំចុងចុងគ្នានឹងបានកើនដល់97.25%នៅឆ្នាំ2020នេះ ការប្រយុទ្ធប្រឆាំងនឹងជំងឺរោគបេងអត្រាជិះសាស្ត្របីនៃការព្យាបាលជំងឺរោគបេងស្ថិតក្នុងកម្រិតខ្ពស់លើសពី96.8%និងបានកើនឡើងដល់98.45%នៅឆ្នាំ2020